ជប់សម្បត្តិថានេះណាពុទ្ធបបអឺយើងតែមកកែទ្វារមួយទៀតអ្នកទាំងអស់គ្នាទ្វារអឺមើលទីក្លុំបេឡើងចិត្តតាមរកអ្នកបាញ់ឆ្នាំឯងហប់ឈឹងហើយបងឯងណាការពីមកខូចសំប្រាក់គេជាងផ្ទះគេនេះយើងកែទ្វារវាទ្វារហ្នឹងអ្នកទាំងអស់គ្នាទ្វារមានបាច់ ยังกายเวียสนามแปรๆเป็นบัญญาสไลโจ้ดอกสไลโจ้ให้ยังบาดกาเวียนเป็นดำใบกาเปียกมอยไข่กรอบเวียหายเตี้ยยกสไลโจ้ไว้อ๋อเออยังคาดหนึ่งเออคาดหายกระดาษยังซอลปนังไตกระดาษให้เป็นกระดาษคาดหายโอ้ยกระดาษจะย้อนเตี้ย ចំពោះអ្នកដែលត្រូវការជាងថ្នាំបាញ់ថ្នាំជួសជុលគ្រឿងសង្ហារឹមអីអាចទៅអ្នកតំណងលេខទូរស័ព្ទរបស់ខ្ញុំបាននៅក្នុងក្របវីដេអូទាំងនោះហើយខ្ញុំមានទទួលសេវាកម្មជួសជុលដល់ផ្ទះតែម្ដងមិនថាដំឡើងទ្វារបាញ់ទ្វារជួសជុលទ្វារចាស់ចាស់ទ្វារប្រេះទ្វាររបកថ្នាំអីក៏អាចទៅអ្នកតំណងលេខទូរស័ព្ទខ្ញុំបានអរគុណចំពោះការតាមដានវីដេអូនេះហើយបើមានកំហុសឆ្គងមេត្តាខន្តីប្រតិទូផងជួបគ្នានៅវីដេអូក្រោយៗទៀត